នៅថ្ងៃច័ន្ទទី11កញ្ញាប្រធាននៃទឹកដីអាមេរិកលោកโจ ไบเดนបានបញ្ចប់ទស្សនកិច្ចនៅក្នុងប្រទេសវៀតណាមនៅក្នុងសេចក្តីប្រកាសព័ត៌មានរួមចេញផ្សាយក្នុងថ្ងៃច័ន្ទទី11កញ្ញាក្រុងហាណូយនិងក្រុងវ៉ាស៊ីនតោនបានព្រមានប្រឆាំងនឹងការគំរាមកំហែងនិងការប្រើកម្លាំងនៅសមុទ្រចិនខាងត្បូងទោះបីជាសេចក្តីប្រកាសព័ត៌មានរួមមិនបានលើកចំឈ្មោះប្រទេសណាក៏ដោយក៏គេដឹងថាចិនជាផ្ទាំងស៊ីបសេចក្តីប្រកាសព័ត៌មានរួមដែលបានចុះទៅលេខាដោយប្រធាននៃទឹកដីអាមេរិកលោកโจ ไบเดนនិងប្រធានគណៈបកកុម្មុយនីសវៀតណាមលោកងៀនហ្វូចុងបានបន្ថែមថាសហរដ្ឋអាមេរិកសន្យាបន្តគាំទ្រវៀតណាមក្នុងការអភិវឌ្ឍសមត្ថភាពការពារខ្លួនដោយខ្លួនឯងនៅក្នុងបញ្ហាសមុទ្រចិនខាងត្បូងដដែលនេះសេចក្តីប្រកាសព័ត៌មានរួមក៏បានលើកឡើងពីសេរីភាពនៃការធ្វើនាវាចរនិងការហោះហើរពីលើតំបន់ក៏ដូចជាភាពចាំបាច់ក្នុងការធានាឲ្យមានការដោះដូរពាណិជ្ជកម្មដោយគ្មានការរអែងនិងរឹតបន្តឹងរួមទាំងការគោរពអធិបតេយ្យភាពគួរបញ្ជាក់ថាសមុទ្រចិនខាងត្បូងបាននឹងកំពុងក្លាយជាតំបន់មួយដែលមានភាពតានតឹងខ្លាំងក្នុងលោកចិនបានទៀមទាក្រសោបយកផ្ដាច់មុខនៅសមុទ្រចិនខាងត្បូងខណៈដែលតំបន់មួយនេះក៏កំពុងទៀមទាពីប្រទេសអាស៊ានមួយចំនួនមានវៀតណាមម៉ាឡេស៊ីប្រ៊ុយណេនិងហ្វីលីពីនក្នុងថ្ងៃច័ន្ទទី11កញ្ញាដល់ដែលលោកไบเดนបានទទួលជួបដោយសមាភិកវៀតណាមលោកវូវ៉ាន់ធឿងនិងចូលរួមជាមួយនាយករដ្ឋមន្ត្រីវៀតណាមលោកហ្វាមមីងជិញនៅក្នុងកិច្ចប្រជុំជាមួយថ្នាក់ដឹកនាំរោងចក្រសហគ្រាសនៃប្រទេសទាំងពីរសហរដ្ឋអាមេរិកនិងវៀតណាមបានចុះទៅលេខាលើកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចនិងបច្ចេកវិទ្យាតាមរយៈកិច្ចព្រមព្រៀងមួយនេះសហរដ្ឋអាមេរិកចង់ដំឡើងរោងចក្រផលិតសឺមីកុងដូទ័រនៅវៀតណាមចំណែកវៀតណាមអាចសង្ឃឹមទទួលបានការគាំទ្រពីសហរដ្ឋអាមេរិកដើម្បីអភិវឌ្ឍសមត្ថភាពរបស់ខ្លួនក្នុងការផលិតគ្រឿងអេឡិចត្រូនិកដ៏សំខាន់មួយនេះក្រៅពីទទួលបានកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចនិងបច្ចេកវិទ្យាប្រធាននាយកដ្ឋានអាមេរិកលោកไบเดนបានចាកចេញពីវៀតណាមជាមួយនឹងកុងត្រាមួយដែលក្រុមហ៊ុនអាកាសចរវៀតណាម Airways បានកំងទិញយន្តហោះអាមេរិក Boeing ក្នុងទឹកប្រាក់7,800លានដុល្លារ